ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំធ្វើការ review ជាមួយនឹងកាបូបខូឆណាហើយកាបូបនេះគឺស្រាលហើយស្បែកវាទន់មែនតើណាហើយអ្វីដែលកាន់តែពិសេសហ្នឹងណាគឺវាអាចដាក់បានអូយដាក់បានច្រើនមែនតើហើយឡើងខាងក្នុងវាឡើងស្ដើងហ្មងណាស្បែកណាហើយយើងមកមើលតម្លៃទាំងអស់គ្នាថាតម្លៃប៉ុន្មានឥឡូវគេ on sale ណាโอเคមាន time original មកចាស់តម្លៃពេញគឺ250 discount price គឺនៅសល់ត្រឹមតែ$106ណាអញ្ចឹងសម្រាប់អ្នកដែលខ្វះចង់បានអាចធ្វើការ inbox មកពេចយើងដែលផ្ទាស់បានណាញ៉ែអូយស្អាតខ្លាំងមែនតើហើយជាពិសេសដាក់បានទូរស័ព្ទទៀតសេរីនេះដាក់ទូរស័ព្ទបានណាដាក់លុយបានដាក់ទូរស័ព្ទបានដាក់កាត ATM បានច្រើនទៀតអូយសម្រាប់អ្នកដែលគាត់ត្រូវការកាបូបដៃដែលស្ដើងស្រាលហើយដាក់អវ៉ាន់បានច្រើនគឺខ្ញុំអាច recommend ជាមួយនឹង coach នេះណាអញ្ចឹងបងបងណាមុននឹងសម្រាប់ចិត្តទិញ coach បងបងអាចចូលមើលក្នុងវីដេអូយើងសិនណាសម្រាប់ជាជម្រើសបងបងទាំងអស់គ្នាអូខេបាយបាយជួបគ្នានៅវីដេអូ review ជាមួយនឹងកាបូបក្រោយៗទៀតណាអរគុណជម្រាបលា